បាទសួស្តីបងប្អូនអ្នកស្នេហាវិស័យកីឡាជួបគ្នាម្ដងទៀតហើយជាមួយនឹងកម្លាំងខ្យល់ហនុមានបាទនេះហ្នឹងអឺមកនិយាយឬស្នប់បងបងបាទអឺស្នប់បងបងណាខ្លះដែលសប់ទៅម្ដងចូលម្ដងមិនចូលហ្នឹងហើយអាហ្នឹងគឺទីមួយគឺវាខូចច្បាប់ហ៎បងបងបាទហ្នឹងហើយវាខូចច្បាប់ឬវាសឹកនេះប៉ុន្តែបើក្នុងករណី យើងដាក់ចូលទៅក្នុងអវ៉ាន់ហ្មងដាក់ទៅគឺសពមិនចូលអឺបងបងអឺគិតឲ្យហើយទីមួយគឺបាក់បដូលហើយបងបងបាទអាហ្នឹងគឺអត់ចូលសោះហ្មងហ្នឹងហើយសពគឺអត់មានលឿនខ្យល់ចេញទេអាហ្នឹងគឺបាក់បដូលហើយទី2អឺសពមានខ្យល់ដែរតែពេលយើងដាក់ចូលនៅក្នុងអវ៉ាន់គឺសពអត់ចូលបាទអាហ្នឹងគឺមានន័យថាវាកៀងច្បាប់